នេះខ្ញុំសូមលើកទៅវិធានបទមួយដោយអំពីការដំណាំអលក្ខការដាំដំណាំអលក្ខខ្ញុំសូមដំណើរថាដំណាំអលក្ខគឺជាដំណាំមួយដែលមានផ្លែសម្បូរតែរៀងនេះគឺវាមានពណ៌បៃតងខាងក្នុងមានពណ៌ក្រហមដំណាំអលក្ខគឺជាដំណាំមួយប្រភេទដែលគេអាចបានឲ្យវាមាននៅលើដីហើយដំណាំអលក្ខដីនេះគឺគេអាចដាំវាបានជាច្រើនប្រភេទប្រភេទទីមួយគឺគេអាចដាំវាឲ្យវាមាននៅដីដូចបងប្អូនបានឃើញនៅក្នុងវីដេអូគ្រូចាំហើយដំណាំអលក្ខនេះដែរដែលគេដាំវាឲ្យជាពីឡាយលេត្រីដូចជាសសៈចឹងបងប្អូនមើលវិញដំណាំនេះគឺជាអីគឺអាចដាំវាឲ្យវាពីឡាយលេត្រីបានពិសេសនៃការដាំដំណាំនេះគឺពិសេសហើយផ្នែកទីហើយផ្នែកវិជ្ជាប្រភេទនៃការដាំដំណាំនេះនឹងថាវាជាប្រភេទដំណាំមួយដែលគេអាចដាំវាឲ្យវាមានតែនៅរដូវបានទេព្រមទាំងគេអាចដាំវាឲ្យវាជាឡើងទៅបានដែរបាទគឺជាប្រភេទមួយវិញមួយនេះទៀតគឺជាប្រភេទដែលគេដាំវាជាលក្ខណៈផ្លែមួយទៅគឺដាំវាជាលក្ខណៈផ្លែនេះបាននិយាយអញ្ចឹងគឺមានគុណវិញស្អាតស្អាតមួយយ៉ាងដែរដោយសារគេអត់មានដីច្រើនចឹងគេដាំវាជាលក្ខណៈផ្លែតែម្ដងតែអង្គរភាពមួយសម្រាប់គេគឺជារូបភាពដែលគេដាំដំណាំអរិបហ្នឹងហើយគឺជាដំណាំផលវាតែអរិបអរិបគឺមានគុណចឹងបងប្អូនសូមមើលរូបភាពឡើងវិញ